ខេត្តបាត់ដំបងជាខេត្តមួយដែលមានសក្តានុពលទេសចរយ៉ាងសម្បូរបែបដែលអាចទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិមកទស្សនាកម្សាន្តនិងលំហែកាយយ៉ាងច្រើនកកកហើយមានកំណើនកើនឡើងយ៉ាងឆាប់រហ័សក្នុងរយៈពេល10ឆ្នាំចុងក្រោយនេះ ជាអកុសលក្នុងឆ្នាំ2020នេះដោយសារតែការរីករាលដាលនៃជំងឺកូវីដ-19បណ្ដាលឲ្យចំនួនភ្ញៀវទេសចរមានការធ្លាក់ចុះយ៉ាងខ្លាំងជាពិសេសភ្ញៀវអន្តរជាតិយើងសង្កេតឃើញថានៅតាមរមណីយដ្ឋានគោលដៅទេសចរនិងសម្បត្តិទ្រទ្រង់វិស័យទេសចរព្រមទាំងទីសាធារណៈនានាទូទាំងខេត្តមានសភាពស្ងប់ស្ងាត់ខុសពីឆ្នាំកន្លងទៅ ដើម្បីធានាសុវត្ថិភាពដល់ភ្ញៀវទេសចរនិងប្រជាពលរដ្ឋក្រសួងទេសចរបានដាក់ចេញនូវវិធានសុវត្ថិភាពទេសចរសម្រាប់អាជីវកម្មសេវាកម្មទេសចរទូទាំងប្រទេសមូលដ្ឋានអាជីវកម្មទាំងអស់ត្រូវអនុវត្តតាមលក្ខណៈវិនិច្ឆ័យដែលមានកំណត់ក្នុងវិធានសុវត្ថិភាពទេសចរដូចជាត្រូវត្រួតពិនិត្យវាស់កម្ដៅ នឹងត្រូវរៀបចំឲ្យមានទឹកអាកលឬជែលសម្រាប់មេរោគឬទឹកសាប៊ូនៅគ្រប់ទីកន្លែងដែលចាំបាច់ជាពិសេសតាមច្រកចេញចូលនិងបន្ទប់ទឹកត្រូវគាត់ឈ្មោះភ្ញៀវទេសចរនិងដៃគូសហប្រតិបត្តិការនានាដែលមានការបញ្ជាអត្តសញ្ញាណឲ្យបានច្បាស់លាស់ត្រូវបិទស្លាកសញ្ញាស្ដីពីការណែនាំអំពីជំងឺ កូវីដ-19ឲ្យបានគ្រប់គ្រាន់នៅតាមទីតាំងសំខាន់ៗក្នុងមូលដ្ឋានអាជីវកម្ម ត្រូវរក្សាគម្លាតសុវត្ថិភាពយ៉ាងតិច1ម៉ែត្រកន្លះពីគ្នានិងត្រូវមានគំនូសខណ្ឌចែកគម្លាតឲ្យបានច្បាស់លាស់ត្រូវកំណត់ពីសមត្ថភាពផ្ទុកបរិមាណដែលអាចទទួលភ្ញៀវទេសចរបាននិងកំណត់ទីតាំងដែលភ្ញៀវទេសចរអាចប្រើប្រាស់រួមគ្នាបានត្រូវធ្វើការសម្អាតអនាម័យជាប្រចាំនៅតាមទីកន្លែងដែលភ្ញៀវឆ្លងកាត់ឬប្រើប្រាស់ញឹកញាប់ដូចជាកន្លឹះទ្វារបង្គន់សាធារណៈកន្លែងទទួលភ្ញៀវជាដើម ត្រូវធ្វើការអប់រំបណ្ដុះបណ្ដាលនិងក្រៅរំលឹកដល់បុគ្គលិកជាប្រចាំអំពីវិធានការការពារទប់ស្កាត់ជំងឺ COVID-19 ដើម្បីឲ្យការអនុវត្តគោលការណ៍ខាងលើមានប្រសិទ្ធភាពខ្ពស់មន្ទីរទេសចរខេត្តបាត់ដំបងសូមស្នើសុំឲ្យម្ចាស់អាជីវកម្មសេវាកម្មទេសចរភ្ញៀវទេសចរជាតិនិងអន្តរជាតិព្រមទាំងប្រជាពលរដ្ឋទាំងអស់សូមចូលរួមអនុវត្តនូវវិធានសុវត្ថិភាពឲ្យបានម៉ឺងម៉ាត់បំផុត មន្ត្រីទេសចរខេត្តបាត់ដំបងសង្ឃឹមជឿជាក់ថាយើងទាំងអស់គ្នានឹងអាចជៀសផុតនឹងការពារខ្លួនបានយ៉ាងល្អពីជំងឺ COVID-19 ដោយសារតែពួកយើងបានខិតខំប្រឹងប្រែងរៀបចំនិងបានត្រៀមខ្លួនរួចជាស្រេចសម្រាប់ទទួលភ្ញៀវទេសចរដែលនឹងមកទស្សនាកម្សាន្តនិងស្នាក់នៅក្នុងខេត្តបាត់ដំបងជាពិសេសសម្រាប់ថ្ងៃឈប់សម្រាកសងជំនួសពិធីបុណ្យចូលឆ្នាំខ្មែរខាងមុខនេះសុវត្ថិភាពរបស់លោកអ្នកគឺជាភារកិច្ចរបស់យើងខ្ញុំសូមអរគុណ